ជំរាបសួរបងប្អូនស្វាគមន៍មកកាន់វគ្គសិក្សាថ្នាក់វិជ្ជាក្រុមរបស់យើងតើឥឡូវយើងចូលដល់វិជ្ជាក្រុមថ្មីទៀតទម្រង់ UC ហើយទម្រង់ UC នេះនៅពេលដែលយើងប្រើជាប្រយោគឲ្យទៅជា UFL តានេះអាហ្នឹងគឺជាទម្រង់ UC ហ្នឹងហើយហើយនៅក្នុងសភៅសាវេកម្រិត1វិជ្ជាក្រុមនេះនៅក្នុងមេរៀនទី10វិជ្ជាក្រុមទី1អញ្ចឹងបងប្អូនអាចមើលក្នុងសភៅបន្ថែមបានតោះអញ្ចឹងយើងសិក្សាជាមួយគ្នាមកដល់វិជ្ជាក្រុមរបស់យើងទម្រង់ UC មានទេ UCទម្រង់នេះយើងអាចប្រើបានមួយគណៈសម្និងគុណនានាហើយយើងមើលអត្ថន័យគេគឺថាជួយហេងវីណាសង្ថេរនុភ្យមកហៅតេសាយងហេនុភ្យមកហាតាមានថានិយាយលើកឲ្យខ្ពស់ណានិយាយលើកខ្ពស់ហ្មងនិយាយឲ្យគួរសមមែនទេអញ្ចឹងនុភីតាហ្នឹងគឺធ្វើឲ្យខ្ពស់អញ្ចឹងលើកឲ្យខ្ពស់ធ្វើឲ្យខ្ពស់ហ្នឹងគឺធ្វើឲ្យគួរសមបែបគោរពហ្នឹងហើយតើណាដើម្បីជួយហេងវីសកម្មភាពដើម្បីជួយប្រធានមែនទេឬក៏អីគេណាយបែរឬក៏សង្ឃេស្ថានភាពអញ្ចឹងមានថាម៉េចមានប្រើគណៈពេលនិយាយលើកនៅស្ថានភាពឬក៏សកម្មភាពរបស់ប្រធានអាហ្នឹងយើងប្រើតាមពាក្យណាប៉ុន្តែបើសិនជាយើងប្រែសម្រួលនេះស្រាប់ប្រើគណៈពេលនិយាយគួរសមទៅកាន់ស្ថានភាពឬក៏សកម្មភាពរបស់ប្រធានព្រោះនុភីតានឹងធ្វើខ្ពស់ធ្វើគួរគឺយើងធ្វើនិយាយបែបគួរគោរពនឹងឯងតើឲ្យដល់អគ្នាហើយយើងមើលនៅកន្លែងនេះគេដាក់ថា harmonica ជាមួសែលមែនទេ harmonica ជាមួសែលតាតាលុយយលើកំពុងធ្វើឯងគេនិយាយថា ha sale មែន ha sale អញ្ចឹងយើងទៅមើលសភៅវេយ្យាករណ៍របស់យើងបន្តិចហើយទម្រង់នេះវាមានកន្លែងចំណាំយើងចំណាំតិចទៅហើយចាំយើងបោះមកមើលឧទាហរណ៍វិញបន្តតោះអូខេយ៉ាងនេះទម្រង់ UC ដែលយើងនិយាយថាជាទម្រង់គួរសមណាតោះអញ្ចឹងយើងមើលនិយមរបស់ជាមួយគ្នាគេថាទម្រង់ UC គេប្រើនៅខាងក្រោយគេអាស័ព្ទឬក៏គុណនាមប្រើដើម្បីបង្ហាញនៅអត្ថន័យគោរពគួរសមទៅការប្រធាននៃប្រយោគអញ្ចឹងអាជួហ្នឹងបងប្អូនករណីនិយាយនៅខាងចុងប្រយោគហើយប្រើបូកជាមួយនឹងទម្រង់បញ្ចប់ប្រយោគ ao យោនោះយើងប្រើទៅជា sale អញ្ចឹងឡើយនេះយើងចំណាំបងប្អូនដោយសារតែវាអត់មានឯកសារដែលត្រូវថាអត់ពីតវិបោកជាមួយឲ្យយកទៅវាបោកអាចបានទៅចេញជាទម្រង់ UC sale ហ្នឹងអញ្ចឹងគឺគេដាក់បែបហ្នឹងមកតែម្ដងអញ្ចឹងយើងគ្រាន់តែចាំទៅចាំថាទម្រង់ UC ដែរនេះនៅពេលដែលយើងប្រើជាមួយឲ្យយកយើងប្រើទៅជាទម្រង់ sale ដូចឡែងមិញអញ្ចឹង hata មែនទេបងប្អូនខ្ញុំទៅសេនៅកន្លែងនេះចុះសួរមើល hata ដល់ពេលយើងបោកជាមួយ hasi មែនទេ hasi អញ្ចឹងដល់ពេល hasi ដល់ពេលយើងនិយាយគួរសមទៅជា haseo នៅពេលដែលយើងបូកជាមួយទម្រង់ ao ណាទៅជា haseo តែម្ដងអញ្ចឹងយើងចំណាំកន្លែងហ្នឹងនៅពេលដែលយើងចង់និយាយគួរសមបូកជាមួយទម្រង់ ao យើងប្រើទៅជា seo តើអ្នកនរគ្នាហើយចំពោះការបច្ចុប្បន្នអាហ្នឹងយើងប្រើ haseo នៅពេលដែលយើងប្រើទៅជាអតីតកាលអញ្ចឹងយើងប្រើ sosseo មែនទេ hasosseo មែនទេ sisa hasosseo តែបានប្រសាបាយហើយនៅអញ្ចឹងយើងប្រើគួរសមហ្នឹងហើយនៅក្នុងទម្រង់អតីតកាលអញ្ចឹងនេះទម្រង់អតីតកាលតើអ្នកនរគ្នាហើយនៅទម្រង់នេះបូកជាមួយនឹងស្រៈអយ៉ាងយើងប្រើទៅជាអ៊ឺឆោមែនអ៊ឺឆោ to show you ហ្នឹងយ៉ាងនេះបងប្អូនអាចចាំបាននៅពេលដែលស្រៈអ៊ឺបូកមួយស្រៈអយ៉ាងទៅជាស្រៈយ៉ោមែនទេអូខេយ៉ាងរបៀបប្រើសម្រាប់ប្រើជាមួយគេថាគុណនាមបច្ចុប្បន្នជួយនេះក្រៅពីរឺអ៊ឺយ៉ាងយើងប្រើអ៊ឺជីដូចជានៅកន្លែងនេះចំពោះគេថាគុណនាមចាក់
តាអញ្ចឹងយើងទៅជាចាគឺស៊ីតាដល់ពេលយើងបូមមួយអោយទៅជាចាគឺសេលមែនចាគឺសេលអញ្ចឹងឡើយណាបងប្អូនព្យាយាមចំណាំកន្លែងនឹងតិចតើគឺអាចបានហើយតោះនេះដូចជាចាក់តាដល់ពេលដែលយើងចង់និយាយគួសមបូមជាមួយទំនុកអឺស៊ីហើយបូមជាមួយទំនុកអោយទៅជាចាគឺសេលតើនេះចាគឺសេលហ្នឹងវាទូចតិចអញ្ចឹងនិយាយគួសមណាដល់ពេលនៅកន្លែងនេះផាត់តាមិនចឹងផាត់តាផាត់តាទទួលដល់ពេលផាឬស៊ីតាមែនផាឬស៊ីផាឌឺស៊ីដល់ពេលផាឌឺស៊ីដល់ពេលយើងបូមអោយទៅជាផាឌឺសេលហ្នឹងសុំទទួលទទួលមកអញ្ចឹងជាការនិយាយគួសមសុំទទួលមកតោះណែចំពោះពាក្យប្រចាំដោយស្រៈឬក៏បញ្ជូនអ្នករីអឺយើងប្រើ C ហើយករណីមានជើងរីអឺត្រូវលុបជើងរីអឺចាញ់យើងមើលដូចជាសាលដាមិនរស់នៅមិនអញ្ចឹងសាសេលរស់នៅនិយាយថាសុំរស់នៅអញ្ចឹងរស់នៅឲ្យសុខសប្បាយអញ្ចឹងទៅអញ្ចឹងប្រើសាសេលចាសាសេលមែនទេព្យោណាគេសាសេលសុំនៅសុខសប្បាយអញ្ចឹងគឺយើងនិយាយបែបហ្នឹងតោះណែយើងបំពេញតើចាំថាបើសិនជាមានជើងរីអឺលុបជើងរីអឺចេញដាក់សេលពីក្រៅដូចជាសាលដាសាសេលហើយអញ្ចឹងខ្ញុំប្រើមួយ C ដូចជាគឺដាធំហ្នឹងអញ្ចឹងគឺស៊ីតាគឺស៊ីគឺស៊ីបូកជាមួយអាយុទៅជាគឺសេលមែនទេធំណាកាដាចេញទៅចេញទៅក្រៅហ្នឹងដល់ពេលយើងបូកមួយ C អញ្ចឹងណាកាស៊ីអញ្ចឹងណាកាស៊ីបូកមួយអាយុទៅជាណាកាសេលសុំចេញទៅអញ្ចឹងណាហើយទម្រង់នេះផងដែរក៏អាចប្រើជាមួយនាមបានផងដែរនៅកន្លែងនេះខ្ញុំដាក់ករណីប្រើជាមួយនាមពាក្យដែលបញ្ចប់ដោយស្រៈយើងប្រើ C ចាំដល់ព្យួយនេះយើងប្រើ EC មែន EC មែន UC ទៅ EC ថាណាតើជាដូចជាសនស៊ីនីមមែនទេអញ្ចឹងសនស៊ីនីមមានផាត់ឈីមបូកជាមួយនឹង EC បូកជាមួយនឹង R យកទៅជាសនស៊ីនីមមីសែលមែនសនស៊ីនីមមីសែលមែនជាគ្រូណាថែអខ្សែមីសែលជាអីគេដែរថែអខ្សែញ៉ោជានិស្សិតអញ្ចឹងនិស្សិតតើទៅដូចជាយូរីអញ្ចឹងយូរីសាយូរីសាចង់ភើអញ្ចឹងអញ្ចឹងបើចង់ដូចស្រាក់អញ្ចឹងយូរីសាសេសេអមែនបងមួយស៊ីបងមួយអោយោហើយអ៊ុយសាក៏ដូចគ្នាអ៊ុយសាសេអគឺជាគ្រូអញ្ចឹងគាត់តែនិយាយគួរសមថាគឺស្រាមើលអ៊ុយសាសេអមែនគាត់គឺជាគ្រូអញ្ចឹងយើងចាំប៉ុណ្្នឹងទៅគឺបាទហើយតើដល់គ្នាអញ្ចឹងទម្រង់នេះបងប្អូនត្រូវចាំតែនឹងបន្តិចហើយយើងចំណាំទៅដល់ពេលយើងប្រើយូរយូរទៅយើងនឹងស្មតែពេលយើងរួមអាចយល់ថាអានៅពេលហ្នឹងដល់ពេលដែលយើងនិយាយទម្រង់គួសមយើងប្រើទៅយើងសេលប៉ុន្តែបើសិនយើងអត់បូកជាមួយទម្រង់ AO យូរទេអញ្ចឹងយើងប្រើធម្មតាតើដល់គ្នាប្រយ័ត្នច្រឡំតំណអញ្ចឹងទាំងអស់មិនមែនទេដល់ពេលដែលយើងប្រើជាមួយទម្រង់ AO យូរយើងប្រើជាទម្រង់ធម្មតាអូខេតោះអញ្ចឹងយើងមើលឧទាហរណ៍នៅខាងក្រោយនេះ4គឺមើល3សំនៀងបានហើយអ៊ីលបងថាអបជិរុនយូរីសាសេលមែនទេថាលោកប៉ាគឺជាចង់ប្រើយូរីសាសេលអញ្ចឹងនាងគាត់និយាយថាចង់និយាយថាយើងនិយាយទៅកាន់លោកប៉ាអញ្ចឹងគាត់គឺជាចង់ប្រើហើយយើងនិយាយដោយក្តីគោរពដោយការគួសមអញ្ចឹងយូរីសាសេលគាត់គឺជាចង់ប្រើអមូនីនឹងសនស៊ីនីមីសេលហើយម្ដាយគឺជាគ្រូអញ្ចឹងយើងឃើញអមូនីមីសេយោដល់ពេលកាទី2អានអានសាយ៉ាងនេះមីខេសេអូណែញ៉ឹងខេស៊ីថាអញ្ចឹងតាលោកតកែកណ្ដឹងក្នុងទេញ៉ឹងថាអានយោជួយមិនច្រើនណែណាកាសសសៃអូមែនណែញ៉ឹងថាមុននឹងបន្តិចគាត់បានចេញទៅក្រៅអញ្ចឹងនេះអតីតកាលមែនសសតយោអញ្ចឹងនៅខ្លះនេះប្រើជាអតីតកាលញ៉ឹងប្រើជាសសសៃអូតាទី3យោគូសេអូមែនផានជាងនេះជុំផកជាសេអូមែនឈូសេអូអញ្ចឹងក៏ប្រើទៅមុខសេអូដែរញ៉ឹងថាសុស្រីតាលោកប្រធានក្រុមវត្តសូមជួយបដូរទូរស័ព្ទទៅកាន់លោកប្រធានក្រុមហើយថាផានជាងនេះមិនជិគឹមហីជុងងីថាសោះឆនវ៉ារឺមូតផាឌឺសែអមែនទេ
ដែលលោកប្រធានក្រុមហ្នឹងឥឡូវគាត់កំពុងប្រជុំហ្វេជុងហ្វេជុងគឺថាជុងនិយាយប្រែក្នុងកំពុងហើយហ្វេគឺប្រជុំអញ្ចឹងឥឡូវគាត់កំពុងប្រជុំដូច្នេះมันអាចទទួលទូរស័ព្ទបានបាទទេអញ្ចឹងគឺយើងប្រើបែបហ្នឹងតើឲ្យតាគ្នាអញ្ចឹងឡើយហ្នឹងយើងត្រូវឆ្នាំតិចមកហើយទម្រង់នេះវាស្រៀងនៅទៅនឹងទម្រង់មួយទៀតដែលគេដាក់គេប្រើទម្រង់ UC នេះគេប្រើទម្រង់ SEO តែម្ដងUCO និង SEO អញ្ចឹងវាស្រៀងគ្នានឹងឯងគាត់ណាគាត់ថាសភៅមួយវាបែងចែកខុសៗគ្នាតែដល់ពេលការប្រើទៅនេះស្រៀងគ្នាទេដូចជាមកគឺ SEO ហ្នឹងសូមជាភាសាទៅដល់គ្នាមិនចឹងដល់ឡើយនេះអញ្ចឹងប្រើ SEO អញ្ចឹងដូចជាទម្រង់ UCO ដែរគាត់ថាសភៅវាបែងចែកវេយ្យាករណ៍នីមួយៗឲ្យខុសៗគ្នាតែប៉ុណ្្នឹងទេតើដល់គ្នាអូខេអញ្ចឹងមានប៉ុណ្្នឹងហើយយើងទៅមើលឧទាហរណ៍របស់យើងបន្តតោះឥឡូវយើងមើលយេមូនយោគីយើងថាហាឡូបូជីកាមោអាសេអមណាលោកតាឥឡូវគាត់ធ្វើវាដែរអញ្ចឹងនេះមោហាតាហាតាហាស៊ីតាបងមួយឲ្យយោហាសេអមិនចឹងទេលីវីសិននេះផងសេអមណាគាត់កំពុងមើលទូរទស្សន៍គាត់មើលទូរទស្សន៍អញ្ចឹងតោះតបអបជីនុនយូរីសាសេអមណាថាលោកប៉ាគាត់គឺជាគេដែរចុងភៅហូមូនីនសនស៊ីនីមីសេអហើយអ្នកម្ដាយគាត់គឺជាគ្រូអញ្ចឹងគឺយើងប្រាប់បែបហ្នឹងតោះឥឡូវអូមិនភ្លេចឆ្លៅយ៉ាងណានេះថាឆេងឬគឺសេលមែនគាត់កំពុងតែអានសៀវភៅឬគាត់អានសៀវភៅអូខេអញ្ចឹងនេះរបៀបប្រើយើងបានរៀនមិញហើយពាក្យបច្ចកដល់ភ្ញៀវនេះយើងប្រើអ៊ឺស៊ីមែនដូចជាអ៊ីលតាឬគឺស៊ីតាមែនចាក់តាចាក់គឺស៊ីតាហាធឺតាធឺស៊ីតាមែនធឺតានៅពេលដែលវាជួបជាមួយនឹងស្រាក់វាបដូរទៅជារីអ៊ឺមិនចឹងធឺតានៅពេលដែលធីអ៊ឺជួបជាមួយនឹងស្រាក់វាបដូរទៅជារីអ៊ឺដែរយើងប្រយ័ត្នធឺស៊ីតាតោះតោះនេះនៅពេលទៅខាងមុខយើងនឹងជួបធីអ៊ឺព្រូគូឈីកន្លែងហ្នឹងវាមានធីអ៊ឺព្រូគូឈីកតោះនេះធីអ៊ឺព្រូគូឈីកយីអូខេអញ្ចឹងនៅពេលដែលធីអ៊ឺនឹងជួបជាមួយស្រាក់វានឹងបដូរទៅជារីថាតម្រងស៊ីយើងកាស៊ីតាមែនទេគឺតាគឺស៊ីតាដល់ពេលយើងបោកមួយឲ្យគឺសេលកាសេលអញ្ចឹងហើយក្នុងនេះអត់គេដាក់នាមទេប៉ុន្តែនាមយើងប្រើដូចខាងលើអញ្ចឹងដូចឡើយនេះយូរីសាសេលសនស៊ីនីមីសេលអញ្ចឹងគឺយើងប្រើជាមួយនឹងនាមបានផងដែរតោះណែអូខេយើងមានប៉ុណ្ណឹងឥឡូវយើងចូលដល់លំហាត់ថាអ៊ីលប៊ុនអ៊ីប៊ុននូសេលមួសេលគាត់ថាបុគ្គលម្នាក់នេះតើបិទអ៊ីប៊ុនអញ្ចឹងមនុស្សម្នាក់នេះក៏បានបុគ្គលម្នាក់នេះក៏បានប៉ុន្តែពាក្យប៊ុនវាប្រុសជាងម្យ៉ងមែនទេថាបុគ្គលម្នាក់នេះជានរណាតើគាត់ធ្វើអ្វីអញ្ចឹងណាដល់ពេលពូគីនិយាយថាឆុងអារីសនស៊ីងនីមហានគូឬខារីឈីដាមែនឆុងគាត់ជាគ្រូឈ្មោះឆុងអាឆុងអារ៉ាមែនទេហើយគាត់បង្រៀនភាសាកូរ៉េដល់ពេលគេសួរឆុងអារ៉ាសនស៊ីងនីមជាមួសេអូថាអ្នកគ្រូឆុងអារ៉ាហ្នឹងពេលនេះគាត់ធ្វើអ្វីគាត់ធ្វើអ្វីយានថាសនស៊ីងនីមជាមហានគូឬខារីឈីសេអូមែនថាអ្នកគ្រូពេលនេះគាត់បង្រៀនភាសាកូរ៉េមែនទេជីគឹមហាន់គូឬខារឺឈីសេអមគាត់បង្រៀនភាសាកូរ៉េនៅពេលប្រែយើងប្រែធម្មតាទេបងប្អូនប្រែដូចជាប្រយោគអោយោធម្មតាគ្រាន់តែថានៅពេលដែលយើងនិយាយអញ្ចឹងវាបង្ហាញពីភាពគួរសមមែនទេបង្ហាញពីភាពគួរសមទៅកាន់ប្រធានពូប្រធាននិយាយប្រធានជាគ្រូអញ្ចឹងយើងនិយាយគួរសមប្រធានជាលោកប៉ាលោកម៉ាក់យាយអញ្ចឹងយើងនិយាយពាក្យគួរសមអញ្ចឹងយើងប្រើទម្រង់នឹងមកប្រែយល់ទេបងប្អូនមែនប្រែថាសូមទៀតណានេះប្រែថាសូមអញ្ចឹងគឺឆ្កងហើយអូខេតោះបន្តលំហាត់ទី1គេថាឆុនធុងស៊ីចាំងផ្សារបែបបុរាណបែបប្រពៃណីណាអញ្ចឹងអាផ្សារខ្មែរយកផ្សារត្រីបងប្អូនទាំងអូម៉ូនីយ៉ាងស៊ីចាំងឯកថាគាត់ទៅផ្សារអញ្ចឹងសួរ
គេអាចសួរថាអូម៉ូនីមិនមែនអូម៉ូនីមិនអញ្ចឹងអូម៉ូនីហូម៉ូនីមក៏បានដែរអញ្ចឹងអូម៉ូនីមិនជាមួយអីអូថាតាមណៃលើកំពុងធ្វើអីខ្ញុំថាអូអូម៉ូនីមិនស៊ីចាងឯខាសេអូមែនឯខាតាអញ្ចឹងយើងបុកមួយទម្រង់ស៊ីមកគឺក៏ខាស៊ីតាមិនចឹងខាស៊ីតាទៅយើងបូកជាមួយនឹងទម្រង់អារអូយូអូយូទៅជាអីខាសេអូមិនចឹងខាសេអូយើងស៊ីចាងឯខាសេអូបានទេទៅពេលនេះអអាបូជីនឹងមកអាសេអូអញ្ចឹងអាបូជីនឹងជីគមយូរីហាសេអូអញ្ចឹងយើងដាក់ដល់មកបបអាចសេទៅពេលហាមូនីនឹងហាមូនីនឹងជីគមអ៊ឺម៉ាគធឺរឺសេអូមែនទេធឺរឺសេអូយើងធឺតាឡើយខ្ញុំនិយាយថាធឺព្រូគូជីមិញអញ្ចឹងនៅពេលដែលវាជួបជាមួយនឹងស្រៈអ៊ឺពីព្រោះទម្រង់នេះអ៊ឺស៊ីមិនអញ្ចឹងអ៊ឺស៊ីអញ្ចឹងនៅពេលដែលវាជួបជាមួយស្រៈហ្នឹងវាទៅជារីអ៊ឺអញ្ចឹងទៅជាធឺរឺសេអូមែនទេមែនលោកយាយគាត់ស្ដាប់ដល់ត្រៃឬម៉ាក់តន្ត្រៃគឺយើងធ្វើបែបហ្នឹងតើអ្នកនាងយើងទម្រង់វិជ្ជាករនេះបងប្អូនអាចចេះធ្វើនៅហើយ complete ទៅធ្វើនៅក្នុងសភៅអនុវត្ត exam check របស់យើងហ្នឹង complete យើងបងប្អូនសិក្សាពីវិជ្ជាករនេះហើយបងប្អូនសាកទៅធ្វើលំហាត់នៅក្នុងសភៅហ្នឹងតើអាចយល់បានប៉ុណ្ណាតើអ្នកនាងបើមានកន្លែងឆ្ងល់ complete chat ខ្ញុំតោះឥឡូវដល់លេខ2សួរយករបូនខាជូគុនជីគឹមមួសេអូតាគ្រួសាររបស់អ្នកទាំងអស់គ្នាពេលនេះកំពុងធ្វើអ្វីឬក៏ពេលនេះធ្វើអ្វីអ៊ីយ៉ាគេពុះសែសូមសារល្បងនិយាយយើងបងប្អូនមើលនៅក្បែរយើងតាលោកពុកអ្នកម្ដាយឬក៏លោកយាយលោកតារបស់យើងគាត់កំពុងធ្វើអីឬក៏លោកគ្រូគាត់កំពុងធ្វើអីយើងបងប្អូនអាចនិយាយបានជាមួយអពជីកាដែលទលេប៊ីឆននេះពុះសែណាលោកប៉ាគាត់កំពុងតែទស្សនាទូរទស្សន៍ឬកំពុងមើលទូរទស្សន៍ហ្នឹងក៏បានដែរតោះនេះឡើយនេះបងប្អូនអាចនិយាយម្នាក់បានមួយឬក៏ពីរមកឲ្យអត់សោះតោះនេះโอเคអញ្ចឹងទម្រង់នឹងមានប៉ុណ្ណឹងឥឡូវយើងចូលទៅធ្វើលំហាត់នៅក្នុងសភៅ EM check សភៅលំហាត់បន្តដើម្បីបំពេញបន្ថែមឲ្យបងប្អូនកាន់តែច្បាស់នៅក្នុងវិជ្ជាកម្មរបស់យើងតោះអញ្ចឹងនេះទម្រង់ UC ហើយ EM check តោះទី1ត្រូវយកឬបានសំអាសេសូមបំពេញតាតារាងខាងក្រោមហ្នឹងហើយនេះគីប៊ុនយ៉ងនេះទម្រង់ UC ឬក៏ C ហើយនេះទម្រង់ UC ឬក៏ C ហ្នឹងហើយហើយនេះគេសាប់តាមយកបងប្អូនគាត់ហ៊ានបំពេញឲ្យដឹងថាអានឹងគេប្រើអីនឹងប្រើអីទៅបានហើយតោះឥឡូវនេះ ilta ilgusita មែនដល់ពេលយើងប្រើជាមួយនឹង seo ilguseo មែន ilguseo អញ្ចឹងទម្រង់ទៅ se គឺ se ilgusita ដល់ពេលទម្រង់និយាយយើងនិយាយមិនដែរ ilguseo ilguseo យ៉ាងហូចចំណាំទៅងាយស្រួលហើយវិជ្ជានេះយើងចំណាំឡើងហ្នឹងទៅមកទៅតោះដល់ពេល manta manusita មែន manusita ដល់ពេលយើងនិយាយជាប្រយោគនិយាយ manuseo មែន manuseo ចាំ manda manada mana sida មែន mana sida តោះមួយទៀតចុងក្រោយគឺ salda មែន salda គេដាក់សញ្ញាផ្កាយដើម្បីចំណាំថាហ្នឹងគឺនៅពេលរីអ៊ឺជប់ទម្រង់ UC របស់យើងគឺត្រូវបានលីអ៊ឺរៀលទៅបានលុបចោលមែនអញ្ចឹងទៅជាអី sa sida មែន sa sida មែន sa sida បន្តមកនៅខាងនេះ sida si sida chowada chowas chowaha sida មែន chowaha sida មែន chowaha sida좋아하세요라는노래빠쁘다빠쁘시다나빠쁘시다나과로볼상아네크다이런크시다이런거그좀뭐나빠뜸롱얘버선지보고주문뜸롱아오요되지크세요맨크세요맨크세요여기저지남다그게스루다부터마티피티피게얘다그리물보고보기와같이대화를완성하세요맨다소머루ជួបការសន្ទនាឲ្យដូចនឹងឧទាហរណ៍យ៉ាងនេះឧទាហរណ៍របស់យើង
ហើយឃើញគាត់គេញនៅសឡុងមែនទេគេញសម្ញទំនេហ្នឹងគេសួរថាអាបូជីកាជីគឺម៉ូហាសេអូមែនទេគេសួរថាលោកពុកឥឡូវនេះគាត់កំពុងធ្វើអីមែនឥឡូវកំពុងធ្វើប៉ុន្តែគេនិយាយបែបគួរសមនិយាយបែបគ្រប់មែនទេអញ្ចឹងម៉ូហាសេអូមែនទេដល់ពេលណាគាត់និយាយថាឈីបអេសោស៊ីសេអូមែនទេគាត់សម្រាប់នៅផ្ទះមែនទេនិយាយជាការគ្រប់ការគួរសមហ្នឹងឯងតោះឥឡូវទី1ដាហឡូបូជីកាជីគឺមោហាសេអូមែនទេតាលោកតាហ្នឹងគាត់កំពុងធ្វើអីឥឡូវហ្នឹងដល់ពេលណាហឡូបូជីកាឆេគិលអីគេដែរហ្នឹងឆេគិលអានអានអីគេអ៊ីលតាមែនទេអញ្ចឹងអ៊ីលគឺសេអូមែនទេអ៊ីលគឺសេអូអ៊ីលគឺសេអូមែនទេគាត់កំពុងតែអានស៊ីអូផៅតោះទី2វេហឡូបូជីកាអូជេមោហាសសេអូមែនទេវេហឡូបូជីជីតាតាជីតាខាងណាខាងម៉ាក់មែនទេជីតាយ៉ាងបងប្អូនអាចហៅថាម៉េចក៏បានប៉ុន្តែខ្ញុំបញ្ជាក់ Halabogi មានថាជីតាខាងប៉ាដល់ពេលវេ Halabogi ជីតាខាងម៉ាក់អញ្ចឹងណាក្នុងខ្មែរហៅតាដូចគ្នាមែនទេអញ្ចឹងលោកតាកាលពីសម្វិញតាគាត់បានធ្វើអ្វីអញ្ចឹងនេះក៏ថាម៉េចឃុងវ៉ុនអេសមែនទេសាន់ឆេកហាសសយមែនទេសាន់ឆេកហាសសយសាន់ឆេកហាសសយតោះទី3គេថាខូចាន់ស៊ីនឹងអនីកាមែនទេអនីកាអ៊ីតាមែនទេអ៊ីតាអ៊ីតាយ៉ាងណាអ៊ីសយូនជាងក៏បានមិនដែរដល់ជាទំនងថាអ៊ីស៊ូសេអូមែនទេអ៊ីស៊ូសេអូមែនទេខូចាន់ស៊ីនឹងអនីកាអ៊ីស៊ូសេអូមែនទេខូចាន់ស៊ីតានេះមានបងស្រីយេយ៉ាងណាអបសៃអបមានទេអូប៉ាកាហាំយ៉ាងនេះអ៊ីសយូប៉ុន្តែដោយសារកន្លែងនេះជាមិត្តភក្តិអញ្ចឹងជាមិត្តភក្តិបើសិនយើងអត់ចង់ប្រើទម្រង់គួរសមទេនៅក្នុងសភើយើងក៏គេបញ្ជាក់គេប្រើទម្រង់អ៊ីសយូតែម្ដងអ៊ីសយូតែម្ដងដោយសារអីគាត់ជាមិត្តភក្តិយល់ហើយជាមិត្តភក្តិអញ្ចឹងមិត្តភក្តិគ្នាយើងមិនចាំប្រើទម្រង់គួរសមទេអញ្ចឹងណាតែបើសិនជាបងប្អូនចង់ប្រើទម្រង់គួរសមយើងប្រើ it's a sale មែនទេតែបើសិនជាយើងជាលក្ខណៈមិត្តភក្តិយើងមិនប្រើទម្រង់គួរសមទេអញ្ចឹងយើងប្រើធម្មតាមក it's a sale ហើយមួយទៀតនៅក្នុងប្រយោគនេះក៏គេប្រើទម្រង់គួរសមដែរនៅក្រៅមកណានេះ han yong it's a sale អញ្ចឹងអត់មានគេប្រើទម្រង់គួរសមមែនទេអញ្ចឹងអត់ប្រើទម្រង់គួរសមនេះគឺប្រើទម្រង់គួរសមប្រើទម្រង់គួរសមអញ្ចឹងគេប្រើទម្រង់គួរសមដល់អញ្ចឹងឡើយនេះដោយសារតែគាត់ជាមិត្តភក្តិអញ្ចឹងគូចនស៊ីហើយនឹងមិត្តភក្តិរបស់គាត់ជាមិត្តភក្តិអញ្ចឹងគេអត់ប្រើទម្រង់គួរសមអញ្ចឹងអត់ប្រើទម្រង់គួរសមគឺយើងប្រើ isor យកធម្មតាមកដោយមិនចាំប្រើទម្រង់ usel នឹងទេប៉ុន្តែនេះខ្ញុំគាត់ថាដាក់ដើម្បីឲ្យបងប្អូនដឹងថាបើសិនជាយើងចង់ប្រើទម្រង់គួរសមយើងប្រើ isel មកប៉ុន្តែនៅពេលដែលប្រើគួរសមមកអ្នកខាងក្រុមហ្នឹងក៏គេត្រូវប្រើទម្រង់គួរសមទៅវិញដែរប៉ុន្តែដោយសារនរគេអត់ប្រើទម្រង់គួរសមយើងខាងលើយើងមិនចាំប្រើទម្រង់គួរសមក៏បានដែរអញ្ចឹងចាំថាគឺ isoyo នឹងឯងតោះទី4ជេសិនស៊ីអាបូជីដូគីកាគឺសេអូមានន័យថាពុករបស់ជេសិនផងដែរហ្នឹងតែគាត់ខ្ពស់ទេមានតែគាត់ខ្ពស់ទេយ៉ាងនេះជេសិនជេសិន183ហើយពុកគាត់តែ165ទេអញ្ចឹងគាត់ថាអានីអូអាបូជីនឹងគីកាចាគឺសេអូមានន័យចាគឺសេអូចាគឺសេអូមានន័យហ្នឹងគឺគេប្រើតែមូសំយ៉ាងយើងឆ្លើយជាតំណងគួរសំទៅវិញអញ្ចឹងចាគឺសេអូហ្នឹងហើយតើអ្នកទាំងគ្នាអូខេយើងតម្រងអ៊ឺស៊ីដាមានប៉ុណ្ណឹងជាទូទៅបងប្អូនស្គាល់ថាតម្រងអ៊ឺសេអូហ្នឹងណាព្រោះយើងនិយាយជាតម្រងប្រយោគបូកជាមួយតម្រងហៅយកទៅវាជាអ៊ឺសេអូហ្នឹងឯងសេអូយើងអានជឺសេអូប៉ាពូសេអូហ្នឹងឯងស៊ីសេអូជាតាមយើងបងប្អូនចំណាំបន្ថែមទៅគឺបានហើយអញ្ចឹងវាកាន់តែច្បាស់តោះនេះអូខេអញ្ចឹងវាជាតម្រងអ៊ឺស៊ីដារបស់យើងមានប៉ុណ្ណឹង
សិនតំបន់អាចនិយាយប្រាប់ប្រាប់ប្រចាំថ្ងៃបានដូចជាកន្លែងទី3ជាដើមឬជាទី3បើសិនជាមិត្តភ័ក្តិយើងមកចាំតំបន់កុសមទេបើសិនជាមិនជាមិត្តភ័ក្តិគេប៉ះតំបន់កុសមយើងត្រូវឆ្លោតជាតំបន់កុសមទៅបានហើយហើយជាពិសេសនិយាយទៅកាន់មនុស្សចាស់និយាយទៅកាន់អ្នកដែលមានអាយុច្រើនជាងយើងប្រើតំបន់ឧស្សាហ៍ហ្នឹងហើយតោះណាโอเคយ៉ាងគុណសម្រាប់ការសិក្សាជាមួយគ្នាតម្រងវិជ្ជាករបស់យើងថ្ងៃហ្នឹងមានប៉ុណ្ណឹងហើយយើងនឹងជួបគ្នានៅមេរៀនបន្តទៀតជំរាបលា